KAP ជាក្រុមហ៊ុនធំជាងគេលំដាប់ទី1ផលិតចែកចាយបំពង់ទីបជ័រនិងសម្ភារៈបណ្ដាញទឹកនៅកម្ពុជាបាននៃស្រុកព្រៃកបាសចាត់ថានឹងបើកការស៊ើបអង្កេតលើមន្ទីរសម្រាប់ព្យាបាលសោម៉ាបន្ទាប់ពីមានការរិះគន់អភិបាលស្រុកព្រៃកប្បាសកាលពីថ្ងៃម្សិលមិញបានអះអាងថានឹងបើកការស៊ើបអង្កេតលើមន្ទីរសម្រាប់ព្យាបាលនិងសម្ភពយីហៅសោម៉ាដែលមានទីតាំងស្ថិតក្នុងភូមិព្រៃលវាលិចចាក់ឃុំព្រៃលវាស្រុកព្រៃកប្បាសខេត្តតាកែវបន្ទាប់ពីមន្ទីរសម្រាប់ព្យាបាលមួយនេះរងការចោទប្រកាន់យ៉ាងជំរងចម្រាស់ថាបានកាត់ទាលុយថ្លៃថ្លៃនិងបំភ័យអ្នកជំងឺដែលចូលសម្រាប់ព្យាបាលចាក់លោកអ៊ិតសាបានថ្លែងថាលោកនឹងបើកការស៊ើបអង្កេតផ្លូវច្បាប់ហើយតាមចាហើយបានស្នើឲ្យពលរដ្ឋឈប់ទៅទទួលសេវាព្យាបាលពីមន្ទីរសម្រាប់ព្យាបាលនិងសម្ភពខាងលើលោកអភិបាលស្រុករូបនេះបានបន្ថែមថានឹងកោះប្រជុំជាបន្តជាមួយនឹងលោកនួនសុផាតប្រធានមន្ទីរពេទ្យបង្អែកស្រុកព្រៃកប្បាសនិងជាម្ចាស់មន្ទីរសម្រាប់ព្យាបាលនិងសម្ភពខាងលើជុំវិញការលើកឡើងពីប្រជាពលរដ្ឋនោះដែរចាជាមួយគ្នាលោកអភិបាលស្រុកក៏បានដាក់ការសង្ស័យផងដែរថាមន្ទីរសម្រាប់ព្យាបាលនិងសម្ភពសោម៉ាអាចពុំមានច្បាប់គ្រប់គ្រាន់ទេចាហើយបើមិនមានច្បាប់ត្រឹមត្រូវក៏មានចំណុចខុសជាច្រើនទៀតនៅក្នុងនោះដូចជាដែលលោកនួនសុផាតផ្ដល់សិទ្ធិឲ្យប្រពន្ធរបស់គាត់ចាដែលគ្មានជំនាញចាលក់ថ្នាំឬក៏ចេញវិក័យប័ត្រឲ្យអ្នកជំងឺនិងផ្ដល់សេវាផ្សេងផ្សេងទៀតផ្នែកសុខាភិបាលជាដើមសេចក្តីថ្លែងនេះបានធ្វើឡើងបន្ទាប់ពីមានការរិះគន់ពីប្រជាពលរដ្ឋក៏ដូចជាអ្នកជំងឺដែលថាមន្ទីរសម្រាប់ព្យាបាលនិងសម្ភពខាងលើបានចម្រិតទាលុយថ្លៃព្យាបាលពីអ្នកជំងឺនៅក្នុងកម្រិតខ្ពស់ដែលជារបៀបជន់កដកស្លាប់និងបំភ័យអ្នកជំងឺដែលចូលសម្រាប់ព្យាបាលនោះដែលជាការផ្ទុយខុសយ៉ាងធ្ងន់ធ្ងរពីក្រមសីលធម៌របស់គ្រូពេទ្យចាចំពោះករណីនេះលោកនួនសុផាតកន្លងទៅក៏ធ្លាប់ថ្លែងទទួលស្គាល់ផងដែរថាគ្លីនិករបស់លោកចាប៉ិតជាបានទាលុយខ្ពស់បន្តិចមែនចាប៉ុន្តែលោកមិនខ្វល់ចំពោះការរិះគន់នោះទេព្រោះលោកក៏បានចំណាយលុយច្រើនដែរដើម្បីរត់កាត់បើក clinic នេះចាប់បើទោះបីជាដូច្នេះក្តីលោកអ៊ិតសាបានថ្លែងថាលោកនឹងកោះហៅលោកហ៊ីងសមិទ្ធប្រធានការិយាល័យសុខាភិបាលប្រតិបត្តិស្រុកព្រៃកប្បាសមកបំភ្លឺជំវិញករណីផ្ដោសិតឲ្យមានការបើកលក់អសុទ្ធបន្ទប់សម្រាប់ព្យាបាលដែលលោកបានអត្ថាធិប្បាយថាបានរីករាលដាលយ៉ាងអនាធិបតីបាទអញ្ចឹងយើងរងចាំមើលការកោះហៅបាទពាក់ព័ន្ធទៅនឹងមន្ទីរសម្រាប់ព្យាបាលសោម៉ាដែលស្ថិតនៅក្នុងស្រុកព្រៃកប្បាសនៅខេត្តតាកែវមានការចោទប្រកាន់មានការរិះគន់ពីប្រជាពលរដ្ឋទី1គឺពាក់ព័ន្ធទៅនឹងថ្លៃសេវាកម្មហ្នឹងគឺថ្លៃមែនតើហើយមួយទៀតគឺថាបំភ័យអ្នកជំងឺនៅពេលដែលចូលព្យាបាលទៅគាត់មានការបំភ័យហ្នឹងទៅធ្វើឲ្យអ្នកជំងឺនេះមានការភ័យខ្លាចអញ្ចឹងគឺត្រូវតែប្រញាប់ទោះបីជាថ្លៃមិនក៏ត្រូវតែទិញនៅសេវាព្យាបាលរបស់គាត់ដែរហើយមួយទៀតគឺថាបានមានការរិះគន់ថាប្រធានឃ្លីនិកហ្នឹងក៏ដូចជាលោកនួនសុផាតហើយលោកក៏ជាប្រធានមន្ទីរពេទ្យបង្អែកស្រុកព្រៃកប្បាសដែរលោកគឺបានអនុញ្ញាតឲ្យប្រពន្ធបាទឲ្យប្រពន្ធដែលមានជំនាញនៅក្នុងការព្យាបាលគឺបានឲ្យលក់ថ្នាំអីពេទ្យជាដើមបាទនេះគឺជាការចាប់ប្រកាន់របស់ការរិះគន់របស់ប្រជាពលរដ្ឋហើយក្នុងនោះគឺលោកអភិបាលស្រុកបានប្រកាសថានឹងធ្វើការស៊ើបអង្កេតចំពោះករណីនេះហើយលោកនឹងកោះហៅប្រធានមន្ទីរបង្អែករូបនេះក៏ដូចជាម្ចាស់ clinic រូបនេះយកទៅសាកសួរបន្តទៀតពាក់ព័ន្ធទៅនឹងការរិះគន់របស់ប្រជាពលរដ្ឋព្រោះថានេះគឺជារឿងសំខាន់ណាកញ្ញាសេងឈួនពាក់ព័ន្ធទៅនឹងសុខភាពរបស់ប្រជាពលរដ្ឋព្រោះថាការព្យាបាលជំងឺបើសិនបើយើងពេញនៅសេវាខុសគឺធ្វើឲ្យយើងអាចបាត់បង់ដល់ជីវិតដូចជាករណីកន្លងមកមានករណីអ្នកកើតជំងឺអេដស៍ពេញមួយភូមិហើយយើងទៅមានការឆ្លងអញ្ចឹងណាហើយអញ្ចឹងទេនេះហើយគឺជាគេហៅថាបញ្ហាដែលមានការរិះគន់ពីប្រជាពលរដ្ឋដូច្នេះប្រជាពលរដ្ឋ
គាត់រីកគុណដោយសារតែគាត់មើលឃើញភាពមិនប្រក្រតីនេះអញ្ចឹងទេហើយអភិបាលស្រុកលោកនឹងក៏ហៅលោកនួនសុផាតបាទទៅចាលោកស្រាប់នៅក្នុងអត្ថបទនេះដែរគឺនាងខ្ញុំចាប់អារម្មណ៍ជាងគេតកតងទៅនឹងពាក្យសម្ដីគាត់លោកនួនសុផាតដែលគាត់បាននិយាយថាគាត់អត់ខ្វល់ទេចំពោះប្រជាពលរដ្ឋរីកគុណដែលគាត់យកតម្លៃថ្លៃចាសំខាន់គឺគាត់មុននឹងបើក clinic នេះគឺគាត់រត់ការអស់លុយច្រើនបាទនិយាយបែបហ្នឹងមិនដឹងជាគាត់រត់ការយ៉ាងម៉េចប៉ុន្តែអ្វីសំខាន់គឺប្រជាពលរដ្ឋក៏រីកគុណបាទអញ្ចឹងទេយើងនឹងរងចាំបន្តទៀតពាក់ព័ន្ធទៅនឹងចំណាត់ការបន្តរបស់អាជ្ញាធរពាក់ព័ន្ធទៅនឹងមន្ទីរសម្រាប់ព្យាបាលដែលមានឈ្មោះថាសោម៉ាបាទស្ថិតនៅក្នុងស្រុកព្រៃកប្បាសខេត្តកែវបាទ